ក៏លេទៅមើលព័ត៌មាននៅខាងខេត្តកណ្ដាលវិញម្ដងក្នុងពិធីសម្ពោធនៅទីស្នាក់ការគណៈបកប្រជាជនកម្ពុជានៅក្នុងស្រុកពញាលឺឯកឧត្តមលឹមគិនហាវដែរជា ប្រធានក្រុមកាយងារចោះមូលដ្ឋានស្រុកពញាលឺខេត្តកណ្ដាលគឺបានសន្យាជាមួយនឹងប្រជាពលរដ្ឋនៅមូលដ្ឋានស្រុកនេះថានឹងខិតខំក្នុងការអភិវឌ្ឍស្រុកនេះឲ្យកាន់តែល្អប្រសើរបន្ថែមទៀតពលគឺឡែងឲ្យមាននៅផ្ទះប្រកស្បូវទៀតហើយហើយក៏មិនអលប្រជាជនណាម្នាក់ស្លាប់ណីសារតែអត់បាយនោះដែរ នៅក្នុងកិច្ចពិភាក្សាសនាកាគណៈបកប្រជាជនកម្ពុជាស្រុកបិជិលខេត្តកណ្ដាលនៅថ្ងៃ4កុម្ភៈនេះអជ្ជរំលឹមគិតហៅបានថ្លែងថាក្រមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានាពេលបច្ចុប្បន្ននេះបានធ្វើឲ្យប្រជាជាតិកម្ពុជាទាំងមូលមានសក្ដាន្តសន្តិភាពក្នុងការអភិវឌ្ឍរីចម្រើនជាបន្តបន្ទាប់ទាំងផ្នែកឧស្សាហកម្មកសិកម្មវិស័យអប់រំសុខាភិបាលលនិងល ហើយចំណាំបានថ្លែងទីថាគណៈបកប្រជាជនកម្ពុជារួមសកຕົកជាមួយនឹងប្រជាបរតចិនិកហៅការដែលប្រទេសជាតិមានសកសន្តិភាពនឹងការអភិវឌ្ឍលើគ្រប់វិស័យដោយពេលបច្ចុប្បន្ននេះគឺការចិច្ចអំពីការដឹកនាំដែលត្រឹមត្រូវរបស់គណៈបកនេះជាងនេះទៅទៀតរាជរដ្ឋាភិបាលបានខិតខំកសាងប្រទេសឲ្យកាន់តែរីចចម្រើនថែមទៀតដើម្បីភាពសកស្រួលរបស់ប្រជាបរតក៏ដូចជាប្រទេសជាតិទាំងមូល ដោយឡែកសម្រាប់នៅក្នុងទឹកដីស្រុកបញ្ញាលើវិញអាយដាមលឹមគិនហោបានថ្លែងថានឹងខិតខំកកស្័ងហេដ្ឋារចនាសម្ព័ន្ធឲ្យកាន់តែរីចចម្រើនបន្តបន្ថែមទៀតដែលនឹងលប់បំបត្តិនៅផ្ទះប្រាក់ស្បើអិអូគណៈដែលសាឡារីនផ្លូវថ្នល់នៅវត្តអារាមនៅក្នុងស្រុកនេះបាននឹងកំពុងរីចចម្រើនជាបន្តបន្ទាប់ដើម្បីផ្តល់ភាពងាយស្រួលដល់ប្រព័ត្រដែលកំពុងរួននៅស្រុកទាំងមូលអាយដាមប្រធានក្រុមការងារស្រុកបញ្ញាលើបានអភិនាយដល់ប្រព័ត្រឲ្យបន្តការប្រុងប្រយ័ត្នចំពោះបញ្ហា COVID-19 ដោយគោប៣ត្រូវធ្វើទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួន